كل نفس ذائقة الموت រាល់ជីវិតទាំងអស់នឹងភ្លក់រសជាតិនៃការស្លាប់ وَإِنَّمَا تُوَفَّوْنَ أُجُورَهُمْ يَوْمَ الْقِيَامَةِ ហើយពិតប្រាកដណាស់អល់ឡោះនឹងតបស្នងនៅផលបុណ្យទាំងឡាយរបស់ពួកអ្នកនាថ្ងៃបរលោក فَمَنْ زُحْزِحَ عَنِ النَّارِ وَأُدْخِلَ الْجَنَّةَ فَقَدْ فَازَ ដូច្នេះអ្នកណាហើយដែលត្រូវអល់ឡោះបញ្ជាពីភ្លើងនរកនឹងបានបញ្ចូលគេនៅក្នុងឋានសួគ៌នោះគេប្រកាសជាទទួលបានជោគជ័យវមលហយាតុឌុនយាអ៊ីឡាមតាអ៊ុលគូរូរហើយការរស់នៅក្នុងលោកីយ៍នេះគ្មានអ្វីក្រៅពីការត្រេកត្រអាលបោះបញ្ឆោតនោះឡើយ